ញ្ញាជួនស្រីក្បត់ប្រុសជួនប្រុសក្បត់ស្រីយំតាម Facebook លេបឆ្នាំអាដៃការស្រឡាញ់គ្នាដបងល្អអើលសឹងអីតែសែនខ្លាចខ្លាចអូនខ្ញុំខ្លាចគ្រូប្តីមិនខ្លាចប្តីវិញនឹងមុខប្រពន្ធចេះថ្នមប្រណីក្រៃខ្នងប្រពន្ធវិញមានស្រីអើមិនមានស្រីទេឈួនឯងប្តីទេអោក្តីស្នេហាហេតុអ្វីខំកែស្រីរាប់កញ្ឆេក្នុងសានចំបាយអោស្នេហ៍អើយស្នេហ៍មិនគប់ចិត្តណាដែរតែអូនមិនគួរកម្មកែមកប៉ះប្តីសាវ៉ាបើសិនជាបានបងមិនដឹងឆ្នាំប៉ុណ្ណាទៅនាងមកជីវ៉ាសើចច្រើនជាងយំក៏ប្លែកអូនស្ដាប់ដេកគេងកាយភ្លឹងបើសិនជាអូនក្តៅបងនៅអង្គុយផ្លុំសមុទ្រវាលើកវៃឯងឲ្យទាស់តែងាប់មើលតែអូនជាប់មិនស្រឡាញ់លុំលុំទេអូនស្នេហ៍ស្នេហ៍ចង្រៃនឹងស្នេហ៍នឹងសើចមានយំមានជោមានចន់ក្តៅត្រជាងមានកងក្រងវិចែត្រាក់ថ្នមទឹកដំស្នេហ៍ស្នេហ៍ស្ងាត់ស្ងាត់តែប្រយ័ត្នណាខ្លៃទើបស្គាល់គ្នាដបងវាហ៊ានទៅធ្វើមកចាប់ដៃតែស្គាល់ច្រើនថ្ងៃវាចាប់ដល់អីផ្សឹងហើយបើសិនជាអូនប្រឹងអានឹងត្រូវបោះគេណាត្រូវបោះគេបើអត់ដឹងប្រុសប្រុសអូនអត់តែបងឯឪបងខ្ញុំខ្លាចគ្រូប្តីនៅមុខប្រពន្ធចេះថ្នមប្រណីក្រៃខ្នងប្រពន្ធវិញមានស្រីវិញមានស្រីវាខូចដល់ឯងប្រុសល្អនេះអោក្តីស្នេហាហេតុអ្វីខំកែស្រីរាប់កញ្ឆេត្រង់សានចំបាយអោស្នេហ៍អើយស្នេហ៍មិនគប់ចិត្តណាដែរកាត់ចាក់ទៅអូនកុំគិតច្រើនអីកុំដេកកោតទុកប្រគន់តែប្តីមានស្រីខ្លាចតែប្តីមានប្រុសអានឹងសំដេកភ័យបលែងអស់ដាច់ទៅមកគាត់ខូចដល់ណាបើខូចតិចតួចអើយគាត់ជួយបន្តបើខូចដល់កអានឹងចាំចែកធ្វើគ្នាហើយសួរគាត់ថាបើអូនមានប្រុសវិញបើឯងអារម្មណ៍មិនទៅលោកប្តីអត់មើលកម្រូបកាក់មីទេចង្រៃនឹងស្នេហ៍មិនសើចនឹងញោមមានជោមានចន់ក្តៅត្រជាងមិនមានកងក្រងវិចែត្រាក់ថ្នមទឹកដំស្នេហ៍ប្រពន្ធវិញមានស្រីចឹងមានស្រីវាខូចដល់ឯងប្រុសល្អនេះអោក្តីស្នេហាហេតុអ្វីខំកែអត់មានច្រើនអូនស្រីរាប់កញ្ឆេត្រង់សានចំបាយអោស្នេហ៍អើយស្នេហ៍មិនគប់ចិត្តណាដែរកាត់ចាក់ទៅអូនកុំគិតច្រើនអីកុំដេកកាត់ទុកប្រគន់តែប្តីមានស្រីខ្លាចតែប្តីមានប្រុសអានឹងសំដេកភ័យបលែងអស់ដាច់ទៅមកគាត់ខូចដល់ណាបើគាត់តិចតួចអើយគាត់បន្តបើខូចដល់កអានេះចាំចែកធ្វើគ្នាហើយសួរគាត់ថាបើអូនមានប្រុសវិញបើឯងមានអារម្មណ៍មិនទេលោកប្តីអត់មើលកម្រូបកាក់មីទេចង្រៃ